ស្តេចប្រិមិតនៅពេលនេះសូមលោកអ្នកសម្រាប់បន្តិចសិនហើយផ្សំចិត្តជាមួយនឹងបណ្ឌិត哈โรសេឡាក្រោមវិចារណកថាខ្លីស្ដីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាសូមស្វាគមន៍លោកអ្នកមកកាននីតិគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃក្រោមប្រធានបទតើអ្នកអានព្រះកម្ពីដែរឬទេព្រះកម្ពីធីម៉ូថេខ្សែទី2ជំពូក3ខ16 ក so ្រុមអត្តបតកម្ពីសូតែព្រះជមចាប្រទានព្រះវិញ្ញាណមកបំភ្លឺឲ្យតែងនិងមានប្រយោជន៍សម្រាប់បងរៀនរកខុសត្រូវកែតម្រង់និងអប់រំឲ្យរស់តាមសេចក្តីសុចរិតព្រះកម្ពីធីម៉ូធីខ្សែទី2ចំពូក3ខ16ព្រឹម្មិតស្ដាប់ជាទីមេត្រីខ្ញុំកំពុងឈរនៅក្នុងព្រះវិហារបរាណចិនមួយដែលសពថ្ងៃជាព្រះវិហាររបស់ប្រជាជននៅក្នុងទីក្រុងខាន់ទិននៃប្រទេសចិន នៅក្នុងពេលដែលយើងស្ដាប់អ្នកណែនាំភញវម៉ាកាទេរបស់យើងពរនីអំពីរបៀបដែលប្រជាជនជំនិនបានរំដោះខ្លួនចេញពីជំនឿសាសនាពីបុរាណស្រាប់តែយុវជនម្នាក់ដែលកំពុងតែរៀនភាសាអង់គ្លេសនៅសាកលវិទ្យាល័យបានដើរចូលមកចិត្តអ្នកទេសចរម្នាក់ដើម្បីហ្វឹកហាត់ភាសាអង់គ្លេសរបស់គាត់គាត់បាននិយាយយ៉ាងរីរីអំពីប្រធានបទទូតទៅរយៈពេលពី3នាទីហើយបន្ទាប់មកគាត់បានសួរថាតើលោកមានព្រះគម្ពីរដែរឬទេ ដោយក្តីភញាក់ផ្អើលបារោះនោះបានតបវិញថាខ្ញុំមិនបានយកជាប់ខ្លួនឡើយប៉ុន្តែខ្ញុំមានមួយក្បាលនៅផ្ទះយុវជននោះបានសួរទៀតថាតើលោកអានវាដែរឬទេបារោះនោះបាននិយាយតាមត្រង់ថាអត់សូវអានឡើយប៉ុន្តែវានៅផ្ទះដោយឆ្ងល់យុវជនជននោះបានសួរថាបើលោកមានផ្ទះគម្ពីហេតុអ្វីបានជាលោកមិនបានអានវាអ៊ីចឹងនេះមិនមែនជាការសួរសំណួរក្នុងចេតនា នយោបាយឡើយប៉ុន្តែវាជាការចង់ដឹងចង់យល់របស់យុវជនម្នាក់ដែលมันមានសេរីភាពខាងសាសនាហើយគាត់មិនយល់អំពីរបៀបដែលមនុស្សម្នាក់អាចមានអវ័យមួយដល់កម្រដូចជាព្រះគម្ពីរប៉ុន្តែបើជាមិនអានមិនសិក្សាឬមិនទន្ទឹងវាទៅវិញតើខ្ញុំអាចនិយាយក្នុងលក្ខណៈបុគ្គលបានដែរឬទេតើលោកអ្នកមានព្រះគម្ពីរនៅផ្ទះរបស់អ្នកដែរឬទេតើអ្នកបានអានព្រះគម្ពីរដែរឬទេ តើអ្នកសិក្សាព្រះកម្ពីដែរឬទេព្រះកម្ពីមិនមែនជាសុភសាសនាមួយក្បាលដែលនាំសំនាងល្អទៅកាន់ម្ចាស់ដូចជាខ្សែកថាឬក៏មុនស្នែនោះឡើយផ្ទុយទៅវិញព្រះកម្ពីជាសុភមួយក្បាលអំពីការរសនៅជាផែនទីចងអលផ្លូវដែលនឹងនាំអ្នកពីទីនៃឈើឆ្កាងទៅកាន់ស្ថានសួរអបីដូចគួរអសោកស្ដាយបំផុត ពន្តែសេចក្តីពិតនោះគឺថាមនុស្សជាច្រើនមានព្រះគម្ពីរប៉ុន្តែគេបែកជាមានការយល់ដឹងតិចតួចអំពីសភៅដ៏អស្ចារ្យមួយនេះទៅវិញសម្រាប់ខ្ញុំព្រះគម្ពីរគឺជាកំណត់ត្រាអំពីការធ្វើការរបស់ព្រះជាម្ចាស់ជាមួយមនុស្សវាព្រៀបបីដូចជាកិច្ចសន្យាខាងវិញ្ញាណមួយរវាងមនុស្សនិងព្រះជាម្ចាស់ជាកិច្ចប្រំពរងអំពីអ្វីដែលព្រះជាម្ចាស់នឹងធ្វើបើមនុស្សលោកធ្វើតាមលក្ខណ្ឌដែលមានចែងនៅក្នុងកិច្ចប្រំពរងនោះ ព្រះគម្ពីរប្រាប់យើងថាដូចជាច្បាប់រូបវិទ្យាដែលគ្រប់គ្រងចក្រវាលវាក៏ជាច្បាប់ខាងវិញ្ញាណដែលគ្រប់គ្រងទំនាក់ទំនងរបស់យើងជាមួយព្រះជាម្ចាស់ផងដែរព្រះគម្ពីរប្រាប់មនុស្សអំពីរបៀបคลายជាក្រឹតបុរស្័តរបៀបអតិថិដ្ឋានទទួលបានចំណ្លាយរបៀបរស់នៅជីវិតដែលยกឈ្នះលើសេចក្តីស្រាប់ស្រាលខាងសាច់ឈាមរបៀបទទួលសេចក្តីសុខសានខាងផ្លូវចិត្តនិងសេចក្តីធានាថាអំពើបាបរបស់អ្នកត្រូវបានអត់ទោសប៉ុន្តែតាមពិតទៅ អ្នកនឹងមិនអាចរកឃើញប្រធានប័ត្រទាំងអស់នេះនៅក្រោមចំណងជើងដទូចមួយដូចជាករបៀបកាយថ្មីខរបៀបអធិដ្ឋានទទួលបានចម្លើយគរបៀបទទួលបានជោគជ័យក្នុងចំនួនលក្ខណៈនោះឡើយយ៉ាងណាមិញគ្រប់ទាំងចម្លើយសុទ្ធតែមាននៅក្នុងព្រះកម្ពីរួចហើយទេសចរម្នាក់ដែលត្រូវបានយុវជនចិនចុចចិត្តហើយសួរអំពីព្រះកម្ពីគាត់មានព្រះកម្ពី ពនតែគាត់បានឃើញពីភាពសំខាន់នៃព្រះគម្ពីរនិងទូអង្គដ៏សំខាន់បំផុតនៃសាច់រឿងក្នុងព្រះគម្ពីរនោះឡើយលោកអ្នកដឹងទេនៅក្នុងបណ្ណាល័យរបស់យើងមានសិផលជាច្រើនក្បាលអំពីវិទ្យាសាស្ត្រទោះបីជាខ្ញុំចាប់អារម្មណ៍ខ្លាំងទៅលើប្រធានបទនេះក៏ដោយប៉ុន្តែខ្ញុំមិនដែលຈັດទុកខ្លួនខ្ញុំជាអ្នកវិទ្យាសាស្ត្រម្នាក់ដោយសារតែខ្ញុំមានសិផលជាច្រើនក្បាលអំពីប្រធានបទវិទ្យាសាស្ត្រនោះឡើយ ការមានព្រះគម្ពីរគ្រាន់តែចងអល់ទៅកាន់ផ្លូវមួយប៉ុណ្ណោះប៉ុន្តែវាមិនធានាថាអ្នកនឹងដើរតាមផ្លូវនោះឈពោះទៅកាន់ស្ថានបរមសុខនោះឡើយពិតមែនហើយវាប្រាប់លោកអ្នកអំពីរបៀបខ្ល ਾਇ ជាគ្រឹះបស់សត្វមនុស្សប៉ុន្តែវាក៏មិនមែនជាលិខិតឆ្លងដែនដែលធានាការមកដល់របស់អ្នកនៅចុងបញ្ចប់នៃការធ្វើដំណើរនោះឡើយតើលោកអ្នកអានព្រះគម្ពីររបស់អ្នកដែរឬទេអ្នកអាចគិតថាវាមិនចាំបាច់ក្នុងការអានទេ ដល់សារតែខ្ញុំអានមិនយល់ផងនោះព្រៃម្នាក់ស្ដាប់បើលោកអ្នកជាបុគ្គលបែបនេះខ្ញុំសូមសុំនោមពោថាលោកអ្នកគួរតែចាប់ផ្ដើមអានដល់ជួបជាមួយអ្នកនិពន្ធជំនាន់សិនគឺព្រះជាម្ចាស់អតិថានទូសោមប្រងឲ្យយើងអាចយល់បាននៅអ្វីដែលយើងអាននៅក្នុងព្រះកម្ពីពីអាកម្បាំងដែលមាននៅក្នុងព្រះកម្ពីនេះនោះនៅពេលដែលលោកអ្នកធ្វើបែបនេះហើយនោះព្រះកម្ពីឬក៏សិភើរបស់ព្រះនឹងចាប់ផ្ដើមធ្វើឲ្យអ្នក យុលបន្តិចម្ដងបន្តិចម្ដងនៅពេលដែលអ្នកបានជួបជាមួយទូអង្គដ៏សំខាន់នៃសាច់រឿងដែលជាព្រះយេស៊ូគ្រីស្ទនោះអ្នកនឹងរកឃើញថាអ្នកនឹងចាប់ផ្ដើមអានយុលអំពីសភើរបស់ទ្រង់មិនខានបុរសនិងស្ត្រីជាច្រើនបានប្រាប់ខ្ញុំដោយផ្ទាល់ថាពេលដែលខ្ញុំបានទទួលព្រះយេស៊ូជាព្រះសង្គ្រោះរបស់ខ្ញុំហើយព្រះគម្ពីរក៏បានក្លាយជាមានជីវិតហើយខ្ញុំចាប់ផ្ដើមយុលនៅពេលដែលខ្ញុំអានលោកសាវកប៉ុលបានសរសេរថា ប៉ុន្តែមនុស្សខាងសាច់ឈាមគេមិនទទួលសឿដៃខាងឯព្រះវិញ្ញាណឯព្រះទេពីព្រោះជាស្ដីលងងល់ល្ងើដល់គេក៏រោគស្គល់មិនបានដែរត្បិតត្រង់ឯស្ដីទាំងនោះត្រូវពិចារណាឲ្យយល់ខាងវិញ្ញាណវិញព្រះកម្ពីកិរិធខខ្សែទី1ចំពុក2ខ14នេះហើយជាភៀបខនេះជួកំក្រាន់តែមានព្រះកម្ពីនោះឡើយប៉ុន្តែជួឲ្យព្រះកម្ពីមានดวงចិត្តរបស់អ្នកផងដែរ សមអគុណសំព្រះប្រធានពូលោកនេះអាចអានបន្ថែមនៅក្នុងព្រះកម្ពីធីម៉ូថេខ្សែទី2ចំពុក3ពីខម1ដល់ខ17អំបានមិននេះប្រិយមិត្តទើបតបានស្ដាប់និងលើកទឹកចិត្តពីបណ្ឌិតហារូសេឡាប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករា បងសិនលោកអ្នកចង់ស្វែងរកធនធានផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើពីប្រយមិត្តផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org